ឯកជនជាទីមេត្រីនៅរុស្ស៊ីថ្ងៃអង្គារទី21ខែកញ្ញាឆ្នាំ2021សម្តេចនរោត្តមចក្រពង្សបានចេញសេចក្តីថ្លែងការណ៍មួយជុំវិញនឹងព័ត៌មានព្រះអង្គម្ចាស់នរោត្តមរាវិចាស់ដែលបានដាក់សំណើទិញក្លឹបបាល់ទាត់អាស៊ីអេទៀននៅលីកកំពូលបារាំងថាការស្នើទិញក្លឹបបាល់ទាត់អាស៊ីអេទៀនរបស់បុត្រទី8គឺជាការវិនិយោគលក្ខណៈឯកជនសុទ្ធសាធ សម្តេចព្រះមហេសារានរោត្តមចក្រពង្សកាលពីល្ងាចថ្ងៃទី26ខែកញ្ញាឆ្នាំ2021បានចេញសេចក្តីថ្លែងការណ៍មួយជុំវិញព័ត៌មានព្រះអង្គម្ចាស់នរោត្តមរាវិចាស់ដាក់សំណើទិញក្លឹបបាល់ទាត់ AS Saint-Etienne នៃក្របខណ្ឌលីកកំពូលបារាំងដោយព្រះអង្គបានអះអាងថាធុរកិច្ចរបស់បុត្រទី8នេះគឺជាការវិនិយោគលក្ខណៈឯកជនសុទ្ធសាធ សម្តេចព្រះមហេសារានរោត្តមចក្រពង្សបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍ថាធុរកិច្ចរបស់ព្រះអង្គម្ចាស់នរោត្តមរាវិចាស់គឺជាការវិនិយោគលក្ខណៈឯកជនសុទ្ធសាធហើយមិនមានអ្វីពាក់ព័ន្ធនឹងបុគ្គលឬស្ថាប័នណាមួយនៅក្នុងប្រទេសកម្ពុជាទេក្រៅតែពីព្រះអង្គម្ចាស់ផ្ទាល់ លើសពីនេះទៅទៀតសម្តេចព្រះមហេសារានរោត្តមចក្រពង្សក៏បានឆ្លើយតបទៅនឹងការចុះផ្សាយព័ត៌មានខុសឆ្គងនៅក្នុងសារព័ត៌មានអន្តរជាតិនាពេលកន្លងមកបន្ថែមលើសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងព្រះបរមរាជវាំងដែលបានប្រតិកម្មទៅនឹងការប្រើប្រាស់ក្រមងារថាព្រះរាជទាយាទចំពោះបុត្រទី8របស់ព្រះអង្គទៀតផង សម្តេចព្រះមហេសារានរោត្តមចក្រពង្សបានបន្តថាយោងតាមរដ្ឋធម្មនុញ្ញប្រទេសកម្ពុជាគឺជារាជាធិបតេយ្យអាស្រ័យរដ្ឋធម្មនុញ្ញដែលព្រះមហាក្សត្រត្រូវបានជ្រើសតាំងដោយក្រុមប្រឹក្សារាជសម្បត្តិក្រមងារដែលគេហៅថាព្រះរាជទាយាទមិនមានហើយក៏មិនធ្លាប់មាននៅក្នុងប្រទេសកម្ពុជាដែរ បត្រាខ្ញុំព្រះអង្គម្ចាស់នរោត្តមរាវិចាក់ជាកូនទី8របស់ខ្ញុំនិងជាព្រះអង្គម្ចាស់មួយអង្គនៅក្នុងចំណោមព្រះអង្គម្ចាស់ខ្មែរជាច្រើនអង្គទៀតនៅក្នុងរាជវង្សានុវង្សគ្មានព្រះអង្គម្ចាស់កម្ពុជាណាដែលត្រូវបានតែងតាំងជាព្រះអង្គម្ចាស់គ្រប់គ្រងរាជសម្បត្តិបន្តឬទទួលក្រមងារជាព្រះរាជទាយាទដែលមិនធ្លាប់មាននៅក្នុងព្រះរាជាណាចក្រកម្ពុជាឡើយ គួរដឹងផងដែរថាមុនចេញសេចក្តីថ្លែងការណ៍ខាងលើមួយថ្ងៃពលគឺកាលពីថ្ងៃទី20ខែកញ្ញាក្រសួងព្រះបរមរាជវាំងបានប្រតិកម្មទៅនឹងកាសែតបរទេសមួយចំនួនដែលបានប្រើពាក្យរាជទាយាទនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងអត្ថបទរបស់ខ្លួនដែលពាក់ព័ន្ធទៅនឹងខ្សែស្រឡាយរាជវង្សមួយអង្គដែលបានស្នើទិញក្លឹបបាល់ទាត់ AS Saint-Etienne ទៅលើលីកកំពូលរបស់បារាំងបាទតាមសេចក្តីប្រកាសព័ត៌មានរបស់ព្រះបរមរាជវាំងបានបញ្ជាក់ថា យោងតាមរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានិងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅរបស់ក្រមព្រឹក្សារាជសម្បត្តិនៃព្រះរាជាណាចក្រកម្ពុជាមិនមានចែងអំពីការចាត់តាំងព្រះរាជទាយាទហើយក៏ពុំមានចែងអំពីស្ថាប័នឬបុគ្គលណាមួយមានសិទ្ធិអំណាចចាត់តាំងពីរាជទាយាទឡើយ ការភាន់ច្រឡំថារាជទាយាទនៃព្រះរាជាណាចក្រកម្ពុជាកើតមានឡើងដោយសារតែសារព័ត៌មានបរទេសបានចុះផ្សាយអំពីព្រះអង្គម្ចាស់នរោត្តមរាវិចាស់បានដាក់សំណើចំនួន 100 លានអឺរ៉ូកាលពីថ្ងៃសុក្រដល់ធនាគារ KPMG បញ្ជាក់អំពីបំណងធ្វើជាម្ចាស់ក្លឹប AS Saint-Etienne សារព័ត៌មានទាំងនោះបានប្រើនៅពាក្យថារាជទាយាទដោយសំដៅទៅលើព្រះអង្គម្ចាស់នរោត្តមរាវិចាស់ កម្មវិធីនេះឧបត្ថម្ភដោយបូរីGolden Park កម្រងThe Natural ស្រស់ស្រឡះធម្មជាតិ